តេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជាបានថ្លែងសូមអង្វរទៅដល់សិល្បករសិល្បករនីឲ្យបញ្ឈប់ការជេរបញ្ចោរគ្នាតាមបណ្ដាញសង្គម Facebook ដែលធ្វើឲ្យសាធារណជនមើលទៅខ្វះសិលធម៌នៅក្នុងនាមជាបុគ្គលសាធារណៈដែលផ្សព្វផ្សាយអំពីវប្បធម៌ខ្មែរការអំពាវនាវរបស់សម្ដេចតេជោហ៊ុនសែនបានធ្វើឡើងនៅក្នុងឱកាសដែលសម្ដេចអញ្ជើញប្រតិភូវប្បធម៌ជាតិ3មីនាក្រោមប្រធានបទយុវជនដើម្បីវប្បធម៌ជាតិនៅមជ្ឈមណ្ឌល2000និងសន្និបាតកោះពេជ្រនិរសៀលថ្ងៃទី3ខែមីនាឆ្នាំ2020សម្ដេចតេជោហ៊ុនសែនក៏បានចាប់ផ្ដើមស្នើសុំកុំឲ្យមានការជេរគ្នាតាមបណ្ដាញសង្គម Facebook ដោយសារតែធ្វើឲ្យប៉ះពាល់ទៅដល់តម្លៃសិល្បៈខ្មែរសម្ដេចតេជោហ៊ុនសែនបានមានប្រសាសន៍យ៉ាងដូចនេះថាការសំណូមពរទី2របស់ខ្ញុំតើខ្ញុំអាចសុំបានទេអំពីសិល្បករសិល្បករនីដែលកន្លងមកនេះអាសាជេរគ្នាតាម Facebook តើខ្ញុំអាចសុំបានទេរឿងនេះគឺជារឿងមិនកប់បីតតទៅសោះយើងជាសិល្បករជាសិល្បករនីជាអ្នកជាបុគ្គលសាធារណៈដែលបង្ហាញមុខតាមកញ្ចក់ទូរទស្សន៍ឬក៏បង្ហាញមុខនៅក្នុងចំណោមសាធារណជនរាប់ពាន់រាប់ម៉ឺននាក់មួយកន្លែងមួយកន្លែងប៉ុន្តែយើងបែរជាជេរគ្នាទៅតាម Facebook រឿងនេះវាមិនសមតទៅសោះខ្ញុំសង្ឃឹមថាលើកមុនខ្ញុំបាននិយាយក្រាន់តែនិយាយព្រាព្រាលតែប៉ុណ្ណោះប៉ុន្តែលើកនេះខ្ញុំនិយាយចំចំតែម្ដងអង្គកសិល្បៈកសិល្បៈការនីរបស់យើងជាសមាគមក្រីជាមិនមែនសមាគមក្រីសុំមេត្តាកុំប្រើប្រាស់វោហាសាសដោយប្រើប្រាស់ Facebook ដើម្បីវាយប្រហារគ្នាជេរបញ្ចោរគ្នាតាមរយៈ Facebook បានទេខ្ញុំគិតថារឿងនេះគឺជារឿងអកុសលយើងជាអ្នកប្រកាន់តួនាទីជាអ្នកក្នុងការអប់រំប៉ុន្តែផ្ទុយទៅវិញយើងប្រឆាំងនឹងខ្លួនឯងតែម្ដងតាមរយៈនៃការជេរបញ្ចោរនៅក្នុងតាមរយៈបណ្ដាញសង្គមនានាសង្ឃឹមថាកូនក្មួយដែលជាសិល្បករសិល្បករនេះនឹងទទួលយកទៅពិចារណាហើយកាត់បន្ថយបើមានរឿងអីយើងអាចនិយាយគ្នាតាមទូរស័ព្ទបានទេយើងអាចហៅគ្នាមកនិយាយបានទេជាជាងប្រើប្រាស់អាស្រីឡើង Facebook ស្រីឡើង Facebook ហើយជេរបញ្ចោរគ្នានៅពេញហ្នឹងពេញហ្នឹងអញ្ចឹងវាជារឿងមួយដែលគួរតែត្រូវបានគិតយើងគ្មានសិទ្ធិទៅការខាមឃាត់នោះទេប៉ុន្តែយើងក្រន់តែខ្ញុំក្រន់តែមានការសុំអំពាវនាវអង្វរកកូនក្មួយដើម្បីផ្ដល់នៅតម្លៃហើយយើងថ្លៃថ្នូរក្នុងឋានៈជាអ្នកសម្ដែងក្រីជាអ្នករបាំក្រីជាអ្នកនិពន្ធក្រីជាអ្នកដឹកនាំរឿងក្រីជាទម្រង់គ្រប់ប្រភេទទាំងអស់ទាំងអស់នេះជាចំណុចដែលសុំឲ្យមានការយកចិត្តទុកដាក់
សម្ដេចហ៊ុនសែនក៏បានចាត់ទុកថារឿងជេរបញ្ចោគ្នារបស់សិល្បករសិល្បៈករណីនេះជារឿងអកុសលបំផុតដោយសារតែអ្នកសិល្បៈទាំងអស់មានទូនាទីផ្សព្វផ្សាយអប់រំតាមរយៈការសម្ដែងរបស់ខ្លួនប៉ុន្តែផ្ទុយទៅវិញបែរជាមានការជេរបញ្ចោគ្នាតាមបណ្ដាញសង្គមនានាទៅវិញសម្ដេចយល់ឃើញថាបើមានរឿងអ្វីមួយគួរតែពិភាក្សាគ្នាឬក៏និយាយតាមទូរស័ព្ទដើម្បីរកដំណោះស្រាយហើយជៀសវាងការជេរបញ្ចោគ្នា។